សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាឃើញស្អាតអញ្ចឹងកុំសូវទុកចិត្តពេកមកសុំគេស្នាក់នៅបាទគេឲ្យស្នាក់នៅហើយបែរជាហ៊ានលួចលុយគេអស់ទៀតបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយថាបាទមនុស្សមួយចំនួនបាទគឺស្អាតតែមុខមាត់តែប៉ុណ្ណោះតែចិត្តមិនស្អាតបាទនោះទេហើយយើងទទួលឲ្យស្នាក់នៅបាទឲ្យមានកន្លែងគេងត្រឹមត្រូវប៉ុន្តែបាទបែរជាធ្វើអំពើមិនល្អទៅលើម្ចាស់ផ្ទះវិញតែម្ដងបាទដែលពាក្យចាស់និងសុភាសិតខ្មែរយើងតែងតែពោលថាបាទឈើកោងវល់ពត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនពៀតបាទពាក្យថាមនុស្សខ្ចាត់ព្រាត់មួយពាក្យបាទគឺជាមនុស្សម្នាក់ដែលរស់នៅទេតោលបាទគ្មានបងគ្មានប្អូនមិនដឹងមកពីណាពីណីនោះទេបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទជនសង្ស័យមកសុំដេកស្នាក់នៅជាមួយនឹងគាត់បានបាទយល់ព្រមឲ្យដេកស្នាក់នៅជាមួយបាទតាមការស្នើសុំបាទស្នាក់នៅរបស់នាងដោយយល់ថាជាមិត្តភក្តិរបស់ក្មួយប្រុសជនរងគ្រោះបាទជនរងគ្រោះបានបន្តទៀតថាលុះ3ថ្ងៃក្រោយមកនៅថ្ងៃទី27គាត់បានត្រឡប់មកធ្វើការវិញបាទបានឃើញក្មួយប្រុសគាត់កំពុងតែដេកលក់ឯនាងកំពុងអង្គុយនៅក្បែរនោះនៅពេលនោះគាត់ក៏បានដេកបាទក្បែរក្មួយរួចក៏បានប្រាប់ឲ្យនាងយកលុយនៅក្នុងកាបូបបាទ10,000រៀលទៅទិញម្ហូបសម្រាប់បាទអាហារថ្ងៃត្រង់ចំណែកជនសង្ស័យពេលត្រឡប់មកពីទិញម្ហូបវិញមកដល់ផ្ទះឃើញពូនិងក្មួយកំពុងតែដេកលង់លក់ក៏បានបាទកាបូបលួចយកលុយអស់ចំនួនបាទ400ដុល្លារហើយគេចខ្លួនបាត់ភ្លាមតែម្ដងគូបញ្ជាក់ផងដែរថារឿងរ៉ាវនេះកើតឡើងនៅថ្ងៃទី24ខែកក្កដាឆ្នាំ2019គាត់កំពុងតែដេកនៅក្នុងបាទបន្ទប់ជួលជាន់ទី1ភូមិត្រពាំងឈូកបាទសង្កាត់អូបៃក្អមក៏បានជួបជនសង្ស័យមកសុំបាទដេកស្នាក់នៅជាមួយគាត់បាទគាត់ក៏បានចូលព្រមមកឲ្យដេកស្នាក់នៅជាមួយតាមការស្នើសុំរបស់នាងដោយយល់ថាជាមិត្តភក្តិរបស់ក្មួយប្រុសរបស់គាត់បាននេះគឺជានារីដែលជាចៅបាទដែលមុខមាត់ស្អាតបាទហើយលួចលុយម្ចាស់ផ្ទះចំនួនបាទ400ដុល្លារសហរដ្ឋអាមេរិកឯណោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា